សូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តទស្សនិកជនទាំងអស់គ្នាជាទីគោរពនិងជាទីមេត្រីនៅទីបំផុតក្រសួងព័ត៌មានបានធ្វើការសម្រេចលុបអាជ្ញាប័ណ្ណផ្សព្វផ្សាយសារព័ត៌មានរបស់លោកខេសុនមួយហើយបន្ទាប់ពីសម្ដេចតេជោហ៊ុនសែនធ្វើការព្រមានធ្ងន់ធ្ងរទៅកាន់លោកខឿនសុកឡាហៅថាលោកខេសុនមួយពេលនេះក្រសួងព័ត៌មានធ្វើការលុបអាជ្ញាប័ណ្ណផ្សព្វផ្សាយព័ត៌មានរបស់លោកខេសុនមួយហើយ ព្រោះតែលោកខេសុនមួយបានបង្ហោះវីដេអូលក្ខណៈញុះញង់បង្កចលនាដល់ក្នុងសង្គមដែលកម្ពុជាកំពុងតែប្រយុទ្ធប្រឆាំងជាមួយជំងឺកូវីដ-19 នេះបើតាមយោងតាមសេចក្តីផ្សព្វផ្សាយរបស់ក្រសួងព័ត៌មានប្រកាសមួយដែលបានបញ្ជាក់យ៉ាងដូចនេះថាលុបប្រកាសលេខ262ពម.ចុះថ្ងៃទី22ខែសីហាឆ្នាំ 2018 របស់ក្រសួងព័ត៌មានស្ដីពីការអនុញ្ញាតឲ្យលោកខឿនសុលាសញ្ជាតិខ្មែរកាន់អត្តសញ្ញាណប័ណ្ណលេខ 011241273 ចុះនៅថ្ងៃទី12ខែកក្កដាឆ្នាំ 2016 អាសយដ្ឋានដែលលោកស្នាក់នៅផ្ទះលេខ 48 ផ្លូវលេខ 265 ភូមិ 13 សង្កាត់ទឹកល្អក 3 ខណ្ឌទួលគោករាជធានីភ្នំពេញ បើកអាជីវកម្មគេហទំព័រឈ្មោះថា K01TV Online www.k01tvonline.com ដោយម្ចាស់អាជ្ញាប័ណ្ណបានផ្សព្វផ្សាយព័ត៌មានញុះញង់មានចេតនាទុច្ចរិតបង្កចលនាក្នុងសង្គមដែលបំពានលើវិជ្ជាជីវៈសារព័ត៌មាននិងកិច្ចសន្យាអាជីវកម្មសម័យខ្លួននិងបានតម្កល់ទុកនៅក្នុងក្រសួងព័ត៌មាន